របៀបកែប្រែខ្លួនឲ្យคล้ายជាអ្នកដឹកនាំដែលគេចង់ដើរតាមបើនិយាយអំពីភាពជាអ្នកដឹកនាំប្រកាសណាស់ថានឹងមានមនុស្សជាច្រើនមិនចង់ទទួលយកតំណែងនេះឡើយព្រោះវាជាតំណែងមួយដែលមានទំនួលខុសត្រូវខ្ពស់មានការសម្រេចចិត្តដ៏ស្មុគស្មាញនិងទាមទារនៅការលះបង់ក្តីសុខផ្ទាល់ខ្លួនដែលធ្វើឲ្យមនុស្សមួយចំនួនមានការរារែកប៉ុន្តែនៅពីក្រោយការលំបាកទាំងនោះភាពជាអ្នកដឹកនាំគឺជាបេសកកម្មដ៏ថ្លៃថ្នូរបំផុតមួយក្នុងការបម្រើប្រយោជន៍រួមនិងជាឱកាសក្នុងការបង្កើតកេរដំណែលល្អៗសម្រាប់មនុស្សជំនាន់ក្រោយដែលមិនអាចកាត់ថ្លៃបានសំខាន់ជាងនេះទៅទៀតឥទ្ធិពលនៃការដឹកនាំនេះមិនមែនជាអំណោយពីឋានសួគ៌សម្រាប់តែបុគ្គលពិសេសណាមួយនោះឡើយតែវាជាសក្តានុពលដែលលាក់កំបាំងនៅក្នុងខ្លួនមនុស្សគ្រប់គ្នាដែលរងចាំតែការដោះខាត់និងការតាំងចិត្តដ៏មោះមុតតែប៉ុណ្ណោះមិនថាយើងគឺជានរណាមកពីណាឡើយឲ្យតែមានឆន្ទៈក្នុងការរៀនសូត្រពីកំហុសនិងចេះផ្ដល់តម្លៃដល់អ្នកដទៃយើងពិតជាអាចបោះជំហានពីមនុស្សធម្មតាម្នាក់ទៅជាបង្គោលដ៏រឹងមាំសម្រាប់មនុស្សជុំវិញខ្លួនរបស់យើងបានដូច្នេះដើម្បីត្រួសត្រាយផ្លូវរបស់យើងឲ្យคล้ายជាអ្នកដឹកនាំម្នាក់ដែលពោរពេញទៅដោយគុណធម៌និងសមត្ថភាពសូមចាប់ផ្ដើមសិក្សាពីគន្លឹះចិត្តសាស្ត្រសំខាន់ៗមួយចំនួនដែលពួកយើងបានដកយកមកដាក់ក្នុងវីដេអូនេះ1មុននឹងចង់ដឹកនាំអ្នកដទៃគឺយើងត្រូវដឹកនាំចិត្តរបស់ខ្លួនឯងឲ្យឈ្នះជាមុនសិនព្រោះគ្មាននរណាម្នាក់ចង់ដើរតាមមនុស្សដែលសូម្បីតែអារម្មណ៍ខ្លួនឯងក៏មិនអាចគ្រប់គ្រងបាននោះទេការគ្រប់គ្រងខ្លួនឯងគឺជាមូលដ្ឋានគ្រឹះដំបូងបំផុតដែលមិនអាចខ្វះបានទេសម្រាប់បុគ្គលដែលប្រាថ្នាចង់ដឹកនាំស្ថាប័នឬក្រុមការងារណាមួយនៅពេលដែលអ្នកដឹកនាំមានភាពរឹងមាំខាងផ្លូវចិត្តពួកគេនឹងក្លាយជាបង្គោលដ៏រឹងមាំសម្រាប់អ្នកក្រោមបង្គាប់ឲ្យពួកគេអាចផ្អែកស្មារតីនិងមានទំនុកចិត្តលើអ្នកដឹកនាំបានភាពឆេវឆាវឬការមិនចេះគ្រប់គ្រងអារម្មណ៍នឹងធ្វើឲ្យក្រុមបាត់បង់ការគោរពនិងបង្កើតឲ្យមានភាពច្របូកច្របល់ពេញបរិយាកាសការងារផ្ទុយទៅវិញភាពស្ងប់ស្ងាត់របស់អ្នកវានឹងបង្ហាញពីភាពចាស់ទុំដែលធ្វើឲ្យកូនក្រុមមានអារម្មណ៍ថាកក់ក្ដៅនិងមានសុវត្ថិភាពឧទាហរណ៍ជាក់ស្ដែងនៅពេលដែលក្រុមហ៊ុនជួបវិបត្តិហិរញ្ញវត្ថុដ៏ធ្ងន់ធ្ងរប្រធានដែលស្លន់ស្លោនឹងធ្វើឲ្យបុគ្គលិកភ័យហើយខ្លាចចង់លាឈប់ប៉ុន្តែចំពោះប្រធានដែលមានភាពស្ងប់ស្ងាត់ពួកគេនឹងប្រជុំរកដំណោះស្រាយដោយសន្តិវិធីដូច្នេះការដឹកនាំខ្លួនឯងឲ្យល្អគឺជាការសាងគ្រឹះនៃភាពជឿជាក់ដែលធ្វើឲ្យអ្នកដទៃហ៊ានផ្ញើវាសនាដើរតាមពួកយើង 2. មនុស្សមិនដើរតាមយើងព្រោះតែយើងជាអ្នកខ្លាំងនោះទេប៉ុន្តែពួកគេដើរតាមយើងព្រោះតែយើងធ្វើឲ្យពួកគេមានអារម្មណ៍ថាពួកគេសំខាន់និងមានតម្លៃនៅក្នុងក្រុមមនុស្សជាច្រើនមិនចាកចេញពីការងារព្រោះតែការងារពិបាកនោះទេប៉ុន្តែពួកគេចាកចេញពីព្រោះតែពួកគេមានអារម្មណ៍ថាគ្មាននរណាម្នាក់ឲ្យតម្លៃទៅលើវត្តមានរបស់ពួកគេតួនាទីសំខាន់របស់អ្នកដឹកនាំគឺជាការស្វែងរកចំណុចខ្លាំងរបស់បុគ្គលម្នាក់ៗហើយជួយឲ្យពួកគេបញ្ចេញសមត្ថភាពនោះការទទួលស្គាល់ស្នាដៃនិងការកោតសរសើរគឺជាធម៌ពលចិត្តសាស្ត្រដែលជំរុញឲ្យមនុស្សខិតខំប្រឹងប្រែងបន្ថែមទៀតនៅពេលដែលបុគ្គលិកមានអារម្មណ៍ថាខ្លួនឯងសំខាន់ពួកគេនឹងចាត់ទុកបញ្ហារបស់ក្រុមហ៊ុនដូចជាបញ្ហារបស់ខ្លួនឧទាហរណ៍សូម្បីតែអ្នកបោសសម្អាតនៅក្នុងក្រុមហ៊ុនក៏គួរតែត្រូវបានលើកសរសើរថាជាអ្នកបង្កើតបរិយាកាសស្អាតបាតដែលជួយឲ្យការងាររលូនផងដែរការផ្ដល់តម្លៃដល់មនុស្សគ្រប់ជាន់ថ្នាក់បែបនេះវានឹងធ្វើឲ្យយើងក្លាយជាមេដឹកនាំដែលមានឥទ្ធិពលខ្ពស់បំផុត 3. អ្នកដឹកនាំដែលគេស្រឡាញ់មិនមែនជាអ្នកដឹកនាំដែលពូកែបញ្ជានោះទេតែជាអ្នកដែលពូកែស្ដាប់ព្រោះការស្ដាប់គឺជាការផ្ដល់តម្លៃខ្ពស់បំផុតចំពោះមនុស្សជុំវិញខ្លួនអ្នកដឹកនាំមួយចំនួនតែងតែយល់ច្រឡំថាការមានអំណាចគឺត្រូវតែនិយាយឲ្យច្រើនដើម្បីបង្ហាញពីឥទ្ធិពលរបស់ខ្លួនទៅកាន់អ្នកដទៃប៉ុន្តែតាមពិតទៅសិល្បៈនៃការស្ដាប់គឺជាឧបករណ៍ដ៏មានចិត្តសាស្ត្រខ្លាំងក្លាបំផុតដែលជួយឲ្យយើងបានយល់ច្បាស់ពីបញ្ហានិងតម្រូវការរបស់កូនក្រុមការយកចិត្តទុកដាក់ស្ដាប់គឺធ្វើឲ្យបុគ្គលិកមានអារម្មណ៍ថាពួកគេត្រូវបានគេផ្ដល់តម្លៃនិងជាផ្នែកសំខាន់នៃភាពជោគជ័យវាក៏ជួយកាត់បន្ថយជម្លោះនិងបង្កើនគំនិតច្នៃប្រឌិតថ្មីៗផងដែរដែលអ្នកដឹកនាំអាចនឹងមើលរំលងនៅចំណុចនេះឧទាហរណ៍នៅពេលដែលកូនក្រុមណាម្នាក់ស្នើសុំគំនិតកែប្រែគម្រោងអ្នកដឹកនាំដែលល្អនឹងមិនបដិសេធភ្លាមៗនោះទេតែពួកគេនឹងសួរបន្ថែមដើម្បីយល់ពីគោលបំណងរបស់ពួកគេការស្ដាប់ដោយបេះដូងបែបនេះវានឹងប្រែក្លាយពីជាវាយនាយដែលគួរឲ្យខ្លាចមកជាអ្នកដឹកនាំដ៏គួរឲ្យគោរពបំផុត 4.
ពាក្យសម្ដីអាចតាក់ទាញចំណាប់អារម្មណ៍ប៉ុន្តែទង្វើទៅជាអ្វីដែលរក្សាទំនុកចិត្តចូលធ្វើជាគំរូមុននឹងធ្វើជាគ្រូគេការនិយាយណែនាំប្រាប់គេឲ្យធ្វើល្អគឺជារឿងងាយស្រួលប៉ុន្តែការអនុវត្តឲ្យឃើញជាក់ស្ដែងទើបជារឿងដែលពិបាកនិងមានឥទ្ធិពលខ្លាំងបំផុតកូនក្រុមតែងតែសម្លឹងមើលទង្វើរបស់អ្នកដឹកនាំជាស្តង់ដារសម្រាប់វាស់វែងអាកប្បកិរិយារបស់ពួកគេផ្ទាល់ប្រសិនបើអ្នកចង់ឲ្យក្រុមមានវិន័យអ្នកខ្លួនឯងត្រូវតែមានវិន័យជាមុនសិនទើបសម្ដីរបស់អ្នកមានទម្ងន់គំរូនភាពរបស់អ្នកដឹកនាំគឺជាមេរៀនដ៏ល្អបំផុតដែលមិនចាំបាច់ចំណាយពេលពន្យល់ច្រើនតែមានប្រសិទ្ធភាពខ្ពស់បំផុតឧទាហរណ៍ជាក់ស្ដែងបើអ្នកចង់ឲ្យបុគ្គលិកមកធ្វើការទៀងទាត់អ្នកដឹកនាំត្រូវតែមកដល់ការិយាល័យមុនគេជារៀងរាល់ព្រឹកឲ្យជាទម្លាប់ទង្វើដែលប្រកបដោយភាពជាគំរូបែបនេះនឹងធ្វើឲ្យកូនក្រុមគោរពនិងធ្វើតាមដោយស្វ័យប្រវត្តិដែលមិនចាំបាច់បង្ខំនោះឡើយ5អ្នកដឹកនាំពិតប្រាកដមិនមែនជាអ្នកដែលធ្វើឲ្យខ្លួនឯងភ្លឺចិញ្ចាចតែម្នាក់ឯងទេតែជាអ្នកដែលចេះដុសខាត់ភ្លើងឲ្យអ្នកដទៃភ្លឺស្វាងនិងរីកចម្រើនទៅមុខផ្នត់គំនិតដែលចង់លេចធ្លោតែឯងគឺជាសញ្ញានៃភាពអាត្មានិយមដែលនឹងសម្លាប់ស្មារតីជាក្រុមក្នុងរយៈពេលខ្លីអ្នកដឹកនាំដ៏អស្ចារ្យត្រូវយល់ថាភាពជោគជ័យរបស់ពួកគេគឺអាស្រ័យទៅលើភាពជោគជ័យរបស់អ្នកនៅក្រោមបង្គាប់ការចែករំលែកចំណេះដឹងនិងបណ្ដុះបណ្ដាលគឺជាកាតព្វកិច្ចដើម្បីបង្កើតធនធានមនុស្សថ្មីៗការជួយអ្នកដទៃឲ្យរីកចម្រើនមិនមែនជាការបង្កើតគូប្រជែងទេតែជាការបង្កើតសម្ព័ន្ធមិត្តដ៏រឹងមាំឧទាហរណ៍ពេលក្រុមធ្វើបទបង្ហាញបានល្អអ្នកដឹកនាំគួរតែផ្ដល់ការសាទរនិងផ្ដល់ក្រេឌីតទៅដល់ពួកគេមិនមែនដណ្ដើមយកមុខមាត់ពួកគេនោះទេការធ្វើបែបនេះនឹងជំរុញឲ្យពួកគេកាន់តែខិតខំប្រឹងប្រែងហើយពន្លឺរបស់ពួកគេនឹងជួយបំភ្លឺផ្លូវរបស់យើងដែលកំពុងតែដើរដែរ6អំណាចអាចបង្ខំឲ្យគេធ្វើតាមបញ្ជាប៉ុន្តែមានតែក្តីមេត្តានិងការយល់ចិត្តតែប៉ុណ្ណោះទើបអាចឲ្យគេដើរតាមដោយស្ម័គ្រចិត្តនិងអស់ពីបេះដូងការប្រើប្រាស់អំណាចដើម្បីគៀបសង្កត់អាចទទួលបានលទ្ធផលការងារភ្លាមៗប៉ុន្តែវានឹងបំផ្លាញទឹកចិត្តនិងបង្កការស្អប់ខ្ពើមក្នុងរយៈពេលវែងក្តីមេត្តាគឺជាកាវចិត្តសាស្ត្រដែលផ្សារភ្ជាប់ទំនាក់ទំនងរវាងអ្នកដឹកនាំនិងកូនក្រុមឲ្យកាន់តែរឹងមាំនិងស្អិតរមួតនៅពេលដែលអ្នកដឹកនាំបង្ហាញការយល់ចិត្តបុគ្គលិកនឹងមិនត្រឹមតែធ្វើការដើម្បីតែប្រាក់ខែប៉ុណ្ណោះទេតែពួកគេនឹងធ្វើដើម្បីបេសកកម្មរួមមនុស្សគ្រប់រូបសុទ្ធតែចង់បានការយោគយល់នៅពេលដែលពួកគេជួបការលំបាកក្នុងជីវិតឬជួបការលំបាកនៅក្នុងការងារឧទាហរណ៍ជាក់ស្ដែងនៅពេលដែលបុគ្គលិកម្នាក់មានបញ្ហានៅក្នុងគ្រួសារអ្នកដឹកនាំដែលល្អនឹងអនុញ្ញាតឲ្យពួកគេឈប់សម្រាកដោះស្រាយបញ្ហាជាជាងស្ដីបន្ទោសរឿងអវត្តមានទង្វើប្រកបដោយធម៌មេត្តានេះវានឹងធ្វើឲ្យបុគ្គលិកនោះចងចាំគុណនិងត្រឡប់មកធ្វើការវិញដោយការបញ្ញាចិត្តខ្ពស់ជាងមុនទ្វេដង7អ្នកដឹកនាំដែលល្អគឺជាអ្នកបង្កើតបរិយាកាសសុវត្ថិភាពផ្លូវចិត្តដែលកូនក្រុមហ៊ានបញ្ចេញមតិហ៊ានបរាជ័យនិងហ៊ានរីកចម្រើនដោយគ្មានការភ័យខ្លាចសុវត្ថិភាពផ្លូវចិត្តគឺជាកត្តាស្នូលដែលអនុញ្ញាតឲ្យក្រុមការងារមានគំនិតច្នៃប្រឌិតនិងហ៊ានប្រថុយប្រថានដើម្បីភាពរីកចម្រើនប្រសិនបើបរិយាកាសពោពេញទៅដោយការចាប់កំហុសបុគ្គលិកនឹងជ្រើសរើសយកការស្ងៀមស្ងាត់ដើម្បីការពារខ្លួនជាជាងការផ្ដល់យោបល់អ្នកដឹកនាំត្រូវតែធានាថារាល់មតិយោបល់ត្រូវបានស្វាគមន៍ហើយការបរាជ័យត្រូវចាត់ទុកជាមេរៀនមិនមែនជាបទអក្រិតនោះទេនេះគឺជាការបំបត្តិភាពភ័យខ្លាចនិងជំរុញឲ្យមានការចូលរួមយ៉ាងសកម្មពីសមាជិកគ្រប់រូបឧទាហរណ៍នៅក្នុងកិច្ចប្រជុំមួយអ្នកដឹកនាំគួរតែនិយាយថាខ្ញុំចង់ស្ដាប់គំនិតឆ្កួតរបស់ពួកយើងគ្មានគំនិតណាដែលខុសនោះទេនៅពេលដែលយើងបើកចំហបែបនេះវាធ្វើឲ្យក្រុមហ៊ានបង្កើតអ្វីដែលថ្មីនិងអស្ចារ្យដែលមិនធ្លាប់មានពីមុនមក8កុំខ្លាចក្នុងការនិយាយពាក្យថាសុំទោសឬក៏ខ្ញុំខុសនៅចំពោះមុខកូនក្រុមការទទួលស្គាល់កំហុសមិនមែនជាភាពទន់ខ្សោយទេតែវាជាកំពូលនៃភាពក្លាហានដែលបង្កើតទំនុកចិត្តវប្បធម៌នៃការមិនហ៊ានទទួលកំហុសគឺជាឧបសគ្គដ៏ធំដែលរារាំងភាពរីកចម្រើននិងការសាមគ្គីនៅក្នុងក្រុមការនិយាយពាក្យថាសុំទោសមិនមែនមានន័យថាអ្នកអន់នោះទេតែវាបង្ហាញថាអ្នកគឺជាមនុស្សដែលមានទំនួលខុសត្រូវខ្ពស់បំផុតវាបង្រៀនកូនក្រុមឲ្យយល់ថាការធ្វើខុសគឺជារឿងធម្មតារបស់មនុស្សប៉ុន្តែការកែតម្រូវទៅជារឿងដែលសំខាន់នៅពេលដែលមេដឹកនាំហ៊ានទទួលខុសបុគ្គលិកក៏នឹងលែងភ័យខ្លាចក្នុងការទទួលស្គាល់កំហុសរបស់ពួកគេទៀតដែរឧទាហរណ៍នៅពេលដែលសម្រេចចិត្តខុសទៅលើយុទ្ធសាស្ត្រទីផ្សារអ្នកដឹកនាំឆ្លៀសវៃនឹងនិយាយត្រង់ៗថាខ្ញុំបានគិតខុសហើយសុំទោសដែលធ្វើឲ្យខាតពេល
រួចពួកគេនឹងបបួលក្រុមរកវិធីសាស្ត្រថ្មីភាពស្មោះត្រង់បែបនេះវានឹងសាងទំនុកចិត្តដ៏រឹងមាំដែលធ្វើឲ្យក្រុមទាំងមូលគោរពអ្នកអស់ពីបេះដូង 9 ដើម្បីទទួលបានការគោរពអ្នកត្រូវចេះគោរពគេជាមុនការគោរពមិនមែនកើតចេញពីឋានៈឬតួនាទីទេតែវាជាការឆ្លុះបញ្ចាំងពីរបៀបដែលយើងប្រព្រឹត្តចំពោះអ្នកដែលមានឋានៈទាបជាងយើងមនុស្សជាច្រើនតែងតែគិតថាគេនឹងទទួលបានការគោរពដោយស្វ័យប្រវត្តិនៅពេលដែលពួកគេមានតួនាទីឋានៈធំដុំតែតាមពិតទៅការគោរពគឺជាផ្លូវពីរទិសដែលយើងត្រូវតែផ្ដល់ឲ្យគេមុនទើបគេផ្ដល់ឲ្យយើងវិញការប្រព្រឹត្តល្អចំពោះតែមនុស្សដែលមានអំណាចស្មើគ្នាឬខ្ពស់ជាងយើងគឺជាអត្តចរិតរបស់អ្នកឱកាសនិយមទេធាតុពិតនៃចរិតលក្ខណៈរបស់អ្នកដឹកនាំគឺត្រូវបានវាស់វែងតាមរយៈរបៀបដែលពួកគាត់ប្រស្រ័យទាក់ទងជាមួយអ្នកដែលគ្មានអំណាចនិងតបតទៅកាន់ពួកគេវិញឧទាហរណ៍ការនិយាយពាក្យថាសូមទោសនិងពាក្យថាអរគុណទៅកាន់សន្តិសុខឬក៏អ្នកបើកបរវាគឺបង្ហាញពីការគោរពចំពោះមនុស្សជាតិដូចគ្នាអាកប្បកិរិយាបែបនេះវាសាយភាយឥទ្ធិពលនិងធ្វើឲ្យមនុស្សគ្រប់គ្នានៅជុំវិញគោរពស្រឡាញ់អ្នក 10 កុំគ្រាន់តែប្រាប់ពួកគេថាត្រូវតែធ្វើតែត្រូវប្រាប់ពួកគេថាហេតុអ្វីទើបយើងធ្វើវានេះទើបជារឿងសំខាន់មនុស្សនឹងធ្វើការអស់ពីចិត្តនៅពេលដែលពួកគេយល់ពីអត្ថន័យនៃអ្វីដែលពួកគេកំពុងតែធ្វើការបញ្ជាដោយគ្មានពន្យល់ហេតុផលវានឹងធ្វើឲ្យបុគ្គលិកមានអារម្មណ៍ថាខ្លួនឯងគឺគ្រាន់តែជាម៉ាស៊ីនឬក៏ឧបករណ៍តែប៉ុណ្ណោះមនុស្សត្រូវការអត្ថន័យក្នុងការធ្វើការងារដើម្បីមានកម្លាំងចិត្តនិងមានឆន្ទៈពុះពៀចំពោះឧបសគ្គនៅពេលដែលពួកគេយល់ពីហេតុផលនៃបេសកកម្មពួកគេនឹងរកឃើញពីវិធីសាស្ត្រដ៏ល្អបំផុតដោយខ្លួនឯងការភ្ជាប់ការងារតូចតាចទៅនឹងគោលដៅធំគឺជាការផ្ដល់វិញ្ញាណដល់ការងារទាំងនោះឧទាហរណ៍ជំនួសឲ្យការប្រាប់ឲ្យពួកគេរៀបចំឯកសារអ្នកដឹកនាំគួរតែប្រាប់ថាការរៀបចំឯកសារនេះគឺសំខាន់ណាស់ដើម្បីឲ្យយើងឈ្នះគម្រោងដែលនឹងជួយកុមារក្រីក្ររាប់ពាន់នាក់ពេលនោះបុគ្គលិកនឹងធ្វើការដោយដាក់បេះដូងរបស់ពួកគេចូលទៅក្នុងការរៀបចំឯកសារនោះមិនមែនគ្រាន់តែធ្វើឲ្យរួចពីដៃនោះឡើយ 11 ជោគជ័យរបស់អ្នកដឹកនាំមិនត្រូវបានវាស់វែងដោយប្រាក់ដែលអ្នករកបាននោះទេតែគឺត្រូវវាស់វែងដោយចំនួនមនុស្សដែលអ្នកបានជួយឲ្យពួកគេជោគជ័យនិយមន័យនៃភាពជោគជ័យសម្រាប់អ្នកដឹកនាំគឺខុសពីនិយមន័យសម្រាប់បុគ្គលទូទៅដាច់ស្រឡះអ្នកដឹកនាំតម្លៃពិតប្រាកដគឺស្ថិតនៅលើសមត្ថភាពក្នុងការកសាងមនុស្សនិងផ្លាស់ប្ដូរជីវិតរបស់ពួកគេឲ្យប្រសើរជាងមុននៅពេលដែលកូនក្រុមរបស់អ្នករីកចម្រើនបានឡើងតំណែងឬមានជីវភាពធូរធារនោះគឺជាពានរង្វាន់ដ៏មានអត្ថន័យបំផុតរបស់អ្នកគេដំណើររបស់អ្នកនឹងមិនត្រូវបានចងចាំដោយចំនួនប្រាក់ចំណេញនោះទេតែត្រូវបានវាស់វែងដោយចំនួនជីវិតដែលអ្នកបានជះឥទ្ធិពលទៅដល់ពួកគេឧទាហរណ៍នៅពេលដែលឃើញបុគ្គលិកដែលអ្នកបានបង្រៀនតាំងពីមិនចេះអ្វីសោះក្លាយជាអ្នកគ្រប់គ្រងដ៏ពូកែនោះហើយគឺជាកំពូលនៃសេចក្តីសុខភាពជោគជ័យរបស់អ្នកដទៃគឺជាសក្ខីកម្មបញ្ជាក់ពីសមត្ថភាពដឹកនាំរបស់យើង 12 ភាពស្មោះត្រង់គឺជាមូលដ្ឋានគ្រឹះនៃភាពជាអ្នកដឹកនាំបើបាត់បង់ភាពស្មោះត្រង់ហើយបើទោះបីជាអ្នកពូកែប៉ុណ្ណាក៏ដោយក៏គ្មានអ្នកណាចង់នៅក្បែរអ្នកដែរភាពស្មោះត្រង់គឺជាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតដែលមិនអាចកាត់ថ្លៃបាននៅក្នុងពិភពនៃការដឹកនាំវាគឺជាស្ពានដែលចម្លងទំនុកចិត្តពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតបានយ៉ាងមានប្រសិទ្ធភាពបើអ្នកដឹកនាំកុហកឬក៏កេងចំណេញតែម្ដងទំនុកចិត្តដែលបានសាងសង់រាប់ឆ្នាំវានឹងត្រូវបំផ្លាញចោលទាំងស្រុងគ្មាននរណាម្នាក់ចង់ប្រគល់អនាគតរបស់ខ្លួនឲ្យស្ថិតទៅក្នុងដៃមនុស្សដែលមិនអាចទុកចិត្តបាននោះទេឧទាហរណ៍បើក្រុមហ៊ុនមានបញ្ហាអ្នកដឹកនាំត្រូវប្រាប់ការពិតទៅដល់បុគ្គលិកជាជាងការលាក់បាំងរហូតដល់ស្ថានភាពនោះផ្ទុះឡើងការហ៊ាននិយាយការពិតនេះបើទោះបីជាវាឈឺចាប់ក៏ដោយវានឹងធ្វើឲ្យយើងទទួលបានការគោរពក្នុងនាមជាអ្នកដឹកនាំដែលមានសុចរិតភាព 13 កុំព្យាយាមធ្វើជាមនុស្សដែលចេះសពគ្រប់ការហ៊ាននិយាយថាខ្ញុំមិនដឹងនិងសូមយោបល់ពីកូនក្រុមគឺជាការបង្ហាញពីការផ្ដល់តម្លៃនិងការបើកចិត្តទូលាយការតាំងខ្លួនជាអ្នកចេះគ្រប់រឿងមិនត្រឹមតែដាក់សម្ពាធមកលើខ្លួនឯងទេវាថែមទាំងបិទផ្លូវកូនក្រុមមិនឲ្យបញ្ចេញសមត្ថភាពទៀតផងអ្នកដឹកនាំវៃឆ្លាតត្រូវយល់ថាខ្លួនមិនអាចមានជំនាញគ្រប់ផ្នែកនោះទេហើយការសួរយោបល់គឺជាវិធីទាញយកប្រាជ្ញាពីមនុស្សជុំវិញខ្លួនការសារភាពថាខ្ញុំមិនដឹងវាបង្ហាញពីការបន្ទាបខ្លួននិងការត្រៀមខ្លួនដើម្បីរៀនសូត្រពីអ្នកដទៃជានិច្ចវាជាការផ្ដល់ឱកាសឲ្យកូនក្រុមដែលមានជំនាញពិសេសបានបញ្ចេញពន្លឺនិងធ្វើឲ្យពួកគេមានមោទកភាពចំពោះចំណេះដឹងដែលពួកគេមានឧទាហរណ៍នៅក្នុងរឿងបច្ចេកវិទ្យាអ្នកដឹកនាំអាចសួរកូនក្រុមវ័យក្មេងថាតើប្អូនយល់យ៉ាងណាដែរបងចង់រៀនពីគំនិតរបស់ប្អូននេះវាបង្កើតបរិយាកាសនៃការគោរពគ្នាទៅវិញទៅមកនិងការសហការគ្នាយ៉ាងរលូន
14នៅពេលដែលមានបញ្ហាចូលទទួលខុសត្រូវមុនគេហើយនៅពេលដែលទទួលបានជោគជ័យចូលរុញកូនក្រុមឲ្យឡើងទទួលនៅពីមុខគេនេះគឺជាបេះដូងរបស់អ្នកដឹកនាំដែលគេគោរពស្រឡាញ់នេះគឺជាទស្សនវិជ្ជាដឹកនាំដ៏សំខាន់បំផុតដែលបែងចែករវាងអ្នកដឹកនាំធម្មតានិងអ្នកដឹកនាំដ៏អស្ចារ្យការទទួលខុសត្រូវនៅពេលដែលមានបញ្ហាគឺជារបាំងការពារកូនក្រុមឲ្យមានអារម្មណ៍ថាសុវត្ថិភាពនិងមិនបាក់ទឹកចិត្តរីឯការផ្ដល់កិត្តិយសដល់កូនក្រុមនៅពេលដែលជោគជ័យគឺជាការចាក់ទឹកកម្លាំងចិត្តឲ្យពួកគេចង់បន្តធ្វើការបន្តទៀតអ្នកដឹកនាំដែលដណ្ដើមយកគុណសម្បត្តិពីកូនក្រុមគឺជាអ្នកដឹកនាំដែលកំពុងជីករណ្ដៅกับខ្លួនឯងហើយឧទាហរណ៍នៅពេលគម្រោងបរាជ័យអ្នកដឹកនាំនឹងនិយាយថានេះគឺជាការទទួលខុសត្រូវរបស់ខ្ញុំតែនៅពេលដែលគម្រោងឈ្នះពានពួកគាត់នឹងនិយាយថានេះគឺជាស្នាដៃរបស់ក្រុមការងារខ្ញុំបេះដូងដ៏ទូលាយនេះហើយវានឹងធ្វើឲ្យកូនក្រុមហ៊ានលះបង់គ្រប់យ៉ាងដើម្បីអ្នក15ការរិះគន់កូនក្រុមត្រូវធ្វើឡើងក្នុងគោលបំណងស្ថាបនាមិនមែនបំបាក់មុខនោះទេពាក្យពេចន៍របស់អ្នកអាចជាទឹកស្រោចឲ្យគេលូតលាស់ឬក៏អាចជាថ្នាំពុលដែលសម្លាប់ទឹកចិត្តគេផងដែរពាក្យសម្ដីរបស់អ្នកដឹកនាំមានឥទ្ធិពលយ៉ាងខ្លាំងទៅលើចិត្តសាស្ត្រនិងស្មារតីរបស់អ្នកក្រោមបង្គាប់ការរិះគន់នៅចំពោះមុខអ្នកដទៃគឺជាការធ្វើឲ្យគេអាម៉ាស់និងបង្កើតគំនុំដែលមិនងាយរលាយទៅវិញផ្ទុយទៅវិញការហៅមកណែនាំផ្ទាល់ខ្លួនដោយប្រើពាក្យសម្ដីទន់ភ្លន់តែម៉ឺងម៉ាត់គឺជាការជួយកែតម្រូវប្រកបដោយប្រសិទ្ធភាពខ្ពស់គោលដៅនៃការរិះគន់គឺដើម្បីឲ្យការងារល្អប្រសើរមិនមែនដើម្បីបង្ហាញថាអ្នកខ្លាំងនោះទេឧទាហរណ៍ជំនួសឲ្យការស្រែកស្ដីបន្ទោសអ្នកអាចនិយាយថាចំណុចនេះប្អូនធ្វើបានល្អហើយតែបើកែត្រង់នេះបន្តិចទៀតវានឹងកាន់តែល្អឥតខ្ចោះវិធីសាស្ត្រដែលយើងប្រើពាក្យសរសើរពាក្យណែនាំហើយពាក្យសរសើរទៀតវានឹងធ្វើឲ្យពួកគេទទួលបានការកែប្រែដោយភាពរីករាយ16អ្នកដឹកនាំដែលមានឥទ្ធិពលគឺជាអ្នកដែលចេះបដូរបញ្ហាទៅជាឱកាសនិងបដូរការភ័យខ្លាចរបស់កូនក្រុមឲ្យទៅជាកម្លាំងចិត្តសមត្ថភាពក្នុងការមើលឲ្យឃើញពីពន្លឺនៃភាពងងឹតគឺជាគុណសម្បត្តិដ៏ពិសេសរបស់អ្នកដឹកនាំដែលមានចក្ខុវិស័យវែងឆ្ងាយក្នុងកលៈទេសៈមានវិបត្តិមនុស្សភាគច្រើនមើលឃើញតែផ្លូវទាល់តែអ្នកដឹកនាំត្រូវតែមើលឃើញផ្លូវចេញនិងឱកាសថ្មីៗការបំផុសគំនិតកូនក្រុមឲ្យក្លាហានប្រឈមមុខនឹងឧបសគ្គគឺជាការបំផ្លាញធម៌ពលអវិជ្ជមានឲ្យទៅជាធម៌ពលវិជ្ជមានអ្នកដឹកនាំគឺជាអ្នកកាច់ចង្កូតដែលត្រូវរក្សាលំនឹងទូកបើទោះបីជារលកធំប៉ុណ្ណាក៏ដោយឧទាហរណ៍នៅក្នុងអំឡុងពេលកូវីដដែលមានហាងជាច្រើនត្រូវបិទទ្វារអ្នកដឹកនាំដែលល្អបានប្រាប់កូនក្រុមថានេះគឺជាឱកាសដែលយើងពង្រឹងការលក់តាមរយៈអនឡាញដែលយើងចង់ធ្វើជាយូរមកហើយការបដូរផ្នត់គំនិតនេះបានជួយឲ្យក្រុមទាំងមូលមានសង្ឃឹមហើយនឹងបន្តដំណើរទៅមុខដោយកម្លាំងចិត្ត17កុំមើលរំលងនៅរឿងតូចតាចការសួរសុខទុក្ខការញញឹមនិងការកោតសរសើរដែលស្មោះត្រង់គឺជាខ្សែចំណងចិត្តសាស្ត្រដែលចងចិត្តកូនក្រុមឲ្យជាប់ជាមួយនឹងយើងទំនាក់ទំនងរវាងមនុស្សនិងមនុស្សមិនមែនកើតឡើងតែក្នុងបន្ទប់ប្រជុំធំៗនោះទេតែវាកើតឡើងតាមរយៈសកម្មភាពតូចៗប្រចាំថ្ងៃស្នាមញញឹមមួយឬការសួរនាំពីសុខទុក្ខគ្រួសារអាចធ្វើឲ្យបុគ្គលិកមានអារម្មណ៍ថាពួកគេត្រូវបានយកចិត្តទុកដាក់ក្នុងនាមជាមនុស្សភាពស្និទ្ធស្នាលទាំងនេះបានបង្កើតជាគណនីធនាគារនៃអារម្មណ៍ដែលធ្វើឲ្យពួកគេមានចិត្តស្រឡាញ់មកកាន់ពួកយើងនៅពេលដែលបុគ្គលិកមានអារម្មណ៍ល្អចំពោះអ្នកដឹកនាំពួកគេនឹងបំពេញកិច្ចការដោយក្តីរីករាយនិងគ្មានសម្ពាធឧទាហរណ៍ការចាំថ្ងៃកំណើតរបស់បុគ្គលិកឬការសួរថាកូនឈឺថ្ងៃមុនជាហើយឬនៅវាបង្ហាញថាយើងយកចិត្តទុកដាក់លើសពីទូនាទីជាវាយនាយរបស់យើងទៅទៀតរឿងតូចតាចទាំងនេះហើយគឺជាអាចកំបាំងដែលធ្វើឲ្យក្រុមមានភក្ដីភាពយូរអង្វែង18កុំប្រើកំហឹងដើម្បីដោះស្រាយបញ្ហាព្រោះកំហឹងបង្កើតបានតែការខ្លាចរអាទេមិនមែនជាការគោរពនោះឡើយភាពស្ងប់ស្ងាត់ក្នុងស្ថានភាពតានតឹងគឺជាអាវុធដ៏ល្អបំផុតរបស់អ្នកដឹកនាំដ៏ឈ្លាសវៃកំហឹងគឺជាភ្លើងដែលអាចដុតបំផ្លាញទំនាក់ទំនងដែលបានសាងរាប់សិបឆ្នាំឲ្យរលាយក្នុងតែមួយប្រព្រឹត្តភ្នែកការប្រើអារម្មណ៍ឆេវឆាវដើម្បីដាក់សម្ពាធអាចធ្វើឲ្យពួកគេធ្វើតាមដោយភាពភ័យខ្លាចតែក្នុងចិត្តរបស់ពួកគេចាំឲ្យតែយើងដួលតែប៉ុណ្ណោះភាពស្ងប់ស្ងាត់អនុញ្ញាតឲ្យគូក្បាលគិតវិភាគបានល្អិតល្អន់និងរកឃើញដំណោះស្រាយដែលឈ្នះទាំងអស់គ្នាអ្នកដឹកនាំដែលចេះគ្រប់គ្រងកំហឹងត្រូវបានគេមើលឃើញថាជាមនុស្សដែលមានប្រាជ្ញាគួរឲ្យគោរពឧទាហរណ៍នៅពេលដែលអតិថិជនរិះគន់ទៅដល់ក្រុមហ៊ុនយ៉ាងខ្លាំង
អ្នកដឹកនាំដែលឆ្លៀសវៃនឹងមិនតបតដោយកំហឹងទេតែនឹងស្ដាប់ហើយដោះស្រាយដោយការទទួលខុសត្រូវភាពនឹងធឹងនេះហើយដែលនឹងធ្វើឲ្យកូនក្រុមមានអារម្មណ៍ថាមានបង្គោលដ៏រឹងមាំសម្រាប់ការពារទៅកាន់ពួកគេ19អាត្មានិយមដែលយើងហៅថា ego គឺជាសត្រូវធំបំផុតរបស់អ្នកដឹកនាំបើយើងដាក់ប្រយោជន៍រួមធំជាងប្រយោជន៍ខ្លួនឯងយើងនឹងក្លាយជាមេដែកដែលស្រូបទាញមនុស្សឲ្យចង់ដើរតាមយើងភាពអាត្មានិយមវានឹងធ្វើឲ្យអ្នកដឹកនាំខ្វាក់ភ្នែកមើលមិនឃើញការពិតនិងមិនព្រមស្ដាប់យោបល់របស់អ្នកដទៃព្រោះខ្លាចតែខ្លួនឯងអន់នៅពេលដែលអ្នកដឹកនាំគិតតែអំពីប្រយោជន៍ផ្ទាល់ខ្លួនកូនក្រុមនឹងបាត់បង់ទំនុកចិត្តហើយចាប់ផ្ដើមគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេដែរការលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីតែក្រុមគឺជាគំរូនៃភាពជាអ្នកដឹកនាំដែលប្រកបដោយគុណធម៌ខ្ពស់មនុស្សតែងតែចង់ដើរតាមអ្នកដែលមានបេះដូងជាអ្នកបម្រើនិងជាអ្នកដែលការពារផលប្រយោជន៍របស់ពួកគេឧទាហរណ៍ក្នុងគ្រាដ៏លំបាកអ្នកដឹកនាំសុខចិត្តកាត់ប្រាក់ខែខ្លួនឯងមុននឹងសម្រេចចិត្តកាត់ប្រាក់ខែបុគ្គលិកការលះបង់នេះវានឹងបង្កើតបានជាកម្លាំងសាមគ្គីដែលมันអាចបំបែកបាននៅក្នុងស្ថាប័ន20អ្នកមិនអាចផ្លាស់ប្ដូរមនុស្សបាននោះទេប៉ុន្តែអ្នកអាចផ្លាស់ប្ដូរខ្លួនឯងបានដើម្បីក្លាយជាការបំផុសគំនិតឲ្យពួកគេចង់ផ្លាស់ប្ដូរដោយខ្លួនឯងការព្យាយាមបង្ខំឲ្យអ្នកណាម្នាក់ផ្លាស់ប្ដូរតាមចិត្តដែលយើងចង់គឺជាការប្រឹងប្រែងដែលតែងតែបរាជ័យនិងនាំមកនូវទំនាស់ចិត្តសាស្ត្រនៃការផ្លាស់ប្ដូរគឺថាមនុស្សនឹងផ្លាស់ប្ដូរលុះត្រាតែពួកគេមើលឃើញគំរូល្អដែលពួកគេចង់ត្រាប់តាមដូច្នេះភារកិច្ចរបស់យើងគឺអភិវឌ្ឍខ្លួនឯងឲ្យក្លាយជាមនុស្សដែលយើងចង់ឲ្យកូនក្រុមក្លាយទៅជាពន្លឺនៃការផ្លាស់ប្ដូររបស់យើងវានឹងចាំងចូលទៅក្នុងចិត្តរបស់ពួកគេហើយដាស់ពួកគេឲ្យភ្ញាក់ដោយខ្លួនឯងឧទាហរណ៍បើយើងចង់ឲ្យបុគ្គលិកឈប់និយាយដើមគ្នាយើងត្រូវតែឈប់ចូលរួមក្នុងការនិយាយដើមនោះហើយនិយាយតែរឿងល្អៗពីអ្នកដទៃយូរទៅវប្បធម៌នៃការនិយាយល្អនឹងសាយភាយហើយពួកគេនឹងផ្លាស់ប្ដូរដោយមិនដឹងខ្លួន21ចុងក្រោយចូលចាំថាតំណែងគឺគ្រាន់តែផ្ដល់ឲ្យយើងនៅសិទ្ធិដើម្បីបញ្ជាប៉ុណ្ណោះប៉ុន្តែបេះដូងនិងចរិតលក្ខណៈរបស់យើងទេដែលផ្ដល់ឲ្យយើងនៅសិទ្ធិដើម្បីដឹកនាំមនុស្សត្រូវបានតែងតាំងឲ្យធ្វើជាមេប៉ុន្តែភាពជាអ្នកដឹកនាំគឺជាជំរើសដែលបុគ្គលត្រូវកសាងដោយខ្លួនឯងការគោរពដែលកើតចេញពីការខ្លាចរអាឬក៏ខ្លាចចំពោះតែតំណែងវាគឺជាការគោរពคล้ายៗដែលនឹងរលាយបាត់នៅពេលដែលយើងអស់បុណ្យស័ក្តិចរិតលក្ខណៈគុណធម៌និងបេះដូងដែលស្រឡាញ់មនុស្សជុំវិញខ្លួនគឺជាអ្វីដែលធ្វើឲ្យយើងក្លាយជាអ្នកដឹកនាំក្នុងដួងចិត្តរបស់ពួកគេជារៀងរហូតភាពជាអ្នកដឹកនាំមិនមែនជាឋានៈទេតែវាជាឥទ្ធិពលដែលយើងមាននៅលើជីវិតអ្នកដទៃឧទាហរណ៍មហាថ្មគុន្ធីមិនមានតំណែងផ្លូវការអ្វីមួយទេតែគាត់ដឹកនាំមនុស្សរាប់លាននាក់បានដោយសារតែបេះដូងនិងឧត្តមគតិរបស់គាត់ដូច្នេះចូលដឹកនាំដោយបេះដូងនោះអ្នកនឹងស្ថិតនៅក្នុងចិត្តរបស់ពួកគេជានិច្ចអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា